លោកសិនកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1 រសៀល កម្មវិធីព័ត៌មានដោយសរពិសី លោកហ៊ុនសែនដាក់ចំណោទបីឲ្យអយ្យកៈរដ្ឋទូតអាមេរិកដោះស្រាយសហភាពអឺរ៉ុបទាមទារឲ្យដោះលែងលោកកឹមសុខាខណៈលោកហ៊ុនសែនបញ្ជាឲ្យពង្រីកការស៊ើបអង្កេតលើបាតកម្មឆ្នាំ2013អ្នកនាំពាក្យថាក្រសួងព័ត៌មានមិនបានបិទការិយាល័យវិទ្យុអាស៊ីសេរីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកកិច្ចប្រជុំបន្ទាន់ឆ្លើយតបនឹងការផ្កើបញ្ញមីស៊ីរបស់ពង្រីកជាងអង្គការសហប្រជាជាតិបារម្ភពីសេណារីយ៉ូដល់ក្រ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងអំពីវិន័យអន្តរជាតិបរិវត្តថ្មីទាំងអស់ក្រោកឈរឡើងប្រកាសនយោបាយជាតិនិយមការពារអធិបតេយ្យភាពកម្ពុជាប្រឆាំងនឹងការជ្រៀតជ្រែករបស់បរទេសឆ្លៀតក្នុងឱកាសនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានភ្លេចលើកឡើងពីទំនាក់ទំនងជាមួយអាមេរិកដែលកំពុងតែឡើងកម្ដៅទីលោកនាយករដ្ឋមន្ត្រីបានដាក់ចំណោទចំនួន3ឲ្យឯកអគ្គរដ្ឋទូតអាមេរិកដោះស្រាយរឿងទាំង3នោះរួមមានទំនាក់
ការប្រកាសនោះមានបំណងចង់បំផិតបំភ័យប្រជាជនកម្ពុជា ឬថាការប្រកាសនោះមានបំណងចង់បំផិតបំភ័យប្រជាជនកម្ពុជានេះគឺជាសំណួររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ហាទី3ស្ដីពីការដាក់ទណ្ឌកម្មទឹកថាការរបស់អាមេរិកមកលើកម្ពុជាលោកនាយករដ្ឋមន្ត្រីបានឆ្លើយតបទៅវិញដោយសម្រេចផ្អាកកិច្ចសហប្រតិបត្តិការរុករកអធិធិធានអាមេរិកនៅកម្ពុជាហើយប្រសិនបើអាមេរិកចង់បន្តការរុករកអធិធិធានអាមេរិកទាំង48នាក់ទៀតដែលស្លាប់ចោលឆ្អឹងនៅស្រុកខ្មែរប្រមុខរដ្ឋាភិបាលកម្ពុជាបាន
ដែលមានពីរដ្ឋមកកម្ពុជាវិញគឺជាការមិនសមហេតុផលនិងផ្ទុយពីកិច្ចសហប្រតិបត្តិការរវាងអាមេរិកនិងកម្ពុជាលើបញ្ហានេះនាពេលកន្លងមកយើងស្ដាប់អមរជនា នៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការបរទេសកម្ពុជាបានគូបញ្ជាក់ថានៅចុងខែតុលាឆ្នាំ2016ខ្លួនបានដាក់សំណើសុំផ្អាកបណ្ដោះអាសន្ននៅការអនុវត្តកិច្ចព្រមព្រៀងឆ្នាំ2007ស្ដីពីការទទួលពលរដ្ឋកម្ពុជាដែលប្រព្រឹត្តបទឧក្រិដ្ឋនៅអាមេរិកឲ្យត្រឡប់មកប្រទេសវិញបើតាមក្រសួងការបរទេសកម្ពុជា ការផ្អាកនោះធ្វើឡើងនៅក្នុងស្មារតីទុកពេលវេលាឲ្យភាគីទាំងសងខាងពិភាក្សាគ្នានឹងការសម្រួលកិច្ចព្រមព្រៀងនោះឲ្យស្របទៅតាមទស្សនវិជ្ជាមនុស្សធម៌មេត្តាករណាធម៌និងការគោរពសិទ្ធិមនុស្សដើម្បីបញ្ជៀសមិនឲ្យមានការបំបែកបំបាក់ក្រុមគ្រួសារឪពុកម្ដាយបងប្អូននិងការធ្វើសមាហរណកម្មរបស់ពលរដ្ឋខ្មែរដែលមានពីរុទ្ធ ចូលក្នុងសង្គមកម្ពុជាឲ្យបានសមស្របសំណើនោះមិនមានគោលបំណងលុបចោលកិច្ចព្រមព្រៀងឆ្នាំ2007រវាងកម្ពុជានិងអាមេរិកឡើយនេះបើតាមក្រសួងការបរទេសកម្ពុជា ប៉ុន្តែនៅថ្ងៃទី22ខែសីហាថ្មីៗនេះស្ថានទូតអាមេរិកនៅទីក្រុងភ្នំពេញបានឆ្លើយតបមកភិគីកម្ពុជាវិញដោយលុបចោលទាំងអស់នៅចំណុចពាក់ព័ន្ធទៅនឹងទិដ្ឋភាពមនុស្សធម៌មេត្តាករណាធម៌និងការគោរពសិទ្ធិមនុស្សប៉ុន្តែភិគីកម្ពុជាបានគូបញ្ជាក់ទៅវិញនៅថ្ងៃទី31
ហើយហេតុផលសម្រាប់ការផ្អាកផ្ដល់ទឹកធ្ងន់នោះរដ្ឋតែធ្វើឲ្យក្រសួងការបរទេសភ្ញាក់ផ្អើលទៅទៀតព្រោះថាកម្ពុជាមិនបានផ្ដាច់សហការមិនបានបដិសេធហើយក៏មិនបានពន្យាពេលដោយមិនសមហេតុផលក្នុងការទទួលពលរដ្ឋរបស់ខ្លួនដែលអាមេរិកបានសម្រេចបណ្ដេញចេញនោះឡើយក្រសួងការបរទេសកម្ពុជាអះអាងពីការត្រៀមខ្លួនរបស់ខ្លួនក្នុងការទទួលយកពលរដ្ឋខ្មែរដែលអាមេរិកបណ្ដេញចេញនិងខិតខំធ្វើអ្វីៗគ្រប់បែបយ៉ាងទាំ
ដែលបានអនុវត្តទោសរួចមកកម្ពុជាវិញចំនួនជាង 500នាក់ ក្នុងចំណោមនោះពលរដ្ឋខ្មែរអាមេរិកាំងប្រមាណ20នាក់បានស្លាប់បាត់បង់ជីវិតភាគច្រើននៅសារតែជំងឺនិងបួននាក់ផ្សេងទៀតស្លាប់ដោយសារតែការធ្វើអត្តឃាតដោយសារតែមិនអាចធ្វើសមាហរណកម្មរស់នៅក្នុងសង្គមកម្ពុជាបាន ថ្លែងនៅក្នុងពិធីជួបសំណើសំណើជាមួយកម្មករនៅព្រឹកនេះដដែលលោកនាយរដ្ឋមន្ត្រីក៏បានបង្ហាញពីបំណងចង់ឲ្យអាមេរិកដកអ្នកស្ម័គ្រចិត្តភីស្កប់ចេញពីទឹកដីប្រទេសកម្ពុជាផងដែរជាការកត់សម្គាល់ការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅពេលនេះធ្វើឡើងចំពេលដែលអយ្យការទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានធ្វើពិធីស្បុតដល់ជនជាតិអាមេរិកចំនួន 61នាក់ដែលជាសមាជិកថ្មីនៃក្រុមទី11នៃអ្នកស្ម័គ្រចិត្តរប
រៀនពីវប្បធម៌ប្រពៃណីរបស់អ្នកស្រុកនិងរៀននិយាយភាសាខ្មែរសូមបញ្ជាក់ថាចាប់តាំងពីឆ្នាំ2006មានអ្នកសមាជិកភាសាខ្មែរជាង500នាក់ហើយដែលបានមកធ្វើការនៅកម្ពុជាដោយពួកគេបានបង្រៀនភាសាអង់គ្លេសបណ្ដុះបណ្ដាលគ្រូនិងជាអ្នកអប់រំសុខភាពតាមសហគមន៍ យើងងាកមកចាប់អារម្មណ៍ជុំវិញសំណុំរឿងលោកកឹមសុខាវិញម្ដងសមាជិកសភាសហភាពអឺរ៉ុបបានបើកកិច្ចប្រជុំមួយកាលពីថ្ងៃទី14កញ្ញាដើម្បីត្រៀមអនុម័តវិធានការដោះចម្រិតស្ដីពីកម្ពុជាក្នុងនោះក៏មានការទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងផងដែរដែលលោកនាយកឯកឧត្តមរដ្ឋហ៊ុនសែននៅថ្ងៃទី15កញ្ញានេះបានបញ្ជាឲ្យអាជ្ញាធរពង្រឹងការស៊ើបអង្កេតលើបាតុកម្មកាលពីឆ្នាំ2013វ៉ាសំណាប់លំអិតព័ត
ស្ថានីយ៍វិទ្យុមួយចំនួនដែលត្រូវបានបិទព្រមទាំងវិទ្យាស្ថានជាតិប្រជាធិបតេយ្យនៅកម្ពុជាក្នុងនោះសមាជិកសភាសហភាពអឺរ៉ុបក៏បានទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិផងដែរលោកស្រីហ្វឺដេរីកាម៉ូហារីនីតំណាងជាន់ខ្ពស់នៃសភាសហភាពអឺរ៉ុបទទួលបន្ទុកគោលនយោបាយការបរទេសនិងសន្តិសុខនិងជាអនុប្រធានគណៈកម្មការសភាសហភាពអឺរ៉ុបបានថ្លែងនៅចំពោះមុខសភាអឺរ៉ុបការពិធីទី14កញ្ញាដ
ថាវិធានការទាំងនេះនៅក្នុងចំណោមវិធានការទាំង10ចំណុចនេះសភាសហភាពអឺរ៉ុបក៏បានព្រមមានពីការមិនទទួលស្គាល់ចំពោះភាពស្របច្បាប់នៃការបោះឆ្នោតជាតិនៅពេលខាងមុខនេះដែរយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកវិធានការទាំងនេះថាគ្រាន់តែជាការបញ្ចេញមតិរបស់សមាជិកសភាអឺរ៉ុបប៉ុណ្ណោះហើយថាវិធានការទាំងនេះមិនមែនជាច្បាប់ដែលចាប់បង្ខំឲ្យកម្ពុជាត្រូវតែអនុវត្តតាមនោះទេ សូមបញ្ជាក់ថាគណៈដែលសមាជិកសភាអឺរ៉ុបបានទាមទារឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់និងអត្យខណ្ឌនេះនៅថ្ងៃទី15កញ្ញានេះដែរប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនក៏បានបញ្ជាឲ្យសមត្ថកិច្ចក្រសួងមហាផ្ទៃបន្តពង្រីកការស៊ើបអង្កេតទៅលើបាតុកម្មនៅផ្លូវវែងស្រីកាលពីឆ្នាំ2013ជាបាតុកម្មរបស់កម្មករកម្មការិនីដើម្បីទាមទារការដំឡើងប្រាក់ខែហើយដែលបានឈានទៅដល់ការប៉ះទង្គិចគ្នារវាងកម្មករនិងសមត្ថក
ដែលមានការប្រកាសថាលោកមេដឹកនាំបាតុកម្មទាំងអស់មកសួរចម្លើយទើបដឹង ជុំវិញសំណុំរឿងលោកកឹមសុខាដែរចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញបានបដិសេធសំណើរបស់លោកម៉ៅមនីវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិដែលស្នើសុំសួរសុខទុក្ខលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំនេះបើតាមលិខិតរបស់លោកគីរិទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញផ្ញើជូនលោកម៉ៅមនីវ៉ាន់នៅថ្ងៃទី14កញ្ញាម្សិលមិញលោកគីរិទ្ធីបញ្ជាក់ថាការបដិសេធសំណើ
ដែលមានការបញ្ជាក់ថាលោកបានជួបការលំបាកនៅក្នុងការរៀបចំសំណុំរឿងនេះដោយសារតែលោកបានបង្ហាញការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនិងលោកបានបង្ហាញការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយ សូមរំលឹកជូនថាការពីថ្ងៃទី14កញ្ញាម្សិលមិញលោកម៉ៅមនីវ័នបានដាក់លិខិតទៅកាន់សាលាដំបងរដ្ឋបាលភ្នំពេញដើម្បីសារសូមអរុបលោករដ្ឋសមាជិកគណៈបកសង្គ្រោះជាតិដំបងអ្នកផ្សេងទៀតចូលសួរសុខទុក្ខលោកកឹមសុខានៅប៉ុនទនីគិតត្រពាំងផ្លុងនាថ្ងៃទី15ខែកញ្ញាខាងមុខនេះលោកនៅស្ថាបត្យកម្មទៀមទីឲ្យមានការដោះលែងលោកកឹមសុខានៅតាមបន្តធ្វើឡើងជាហោហែពលរដ្ឋខ្មែរនៅក្រៅប្រទេសនៅទីតាំងផ្សេងៗនៅថ្ងៃ
ដោយសារតែការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅប្រទេសបារាំងបានកាត់ឡើងជាបន្តបន្ទាប់ដោយជានៅប្រទេសបារាំងបានសេចក្ដីអូស្ត្រាលីកាណាដាដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិនៅប្រទេសកម្ពុជាក្នុងនោះក្រុមសមាគមចំនួន 4នៅប្រទេសបារាំងកាលពីដើមសប្ដាហ៍នេះក៏បានដាក់ញត្តិទៅប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងឲ្យជួយអន្តរាគមន៍ដោះលែងលោកកឹមសុខាដែលត្រូវបានអាជ្ញាធរកម្
ដែលមានការបិទការិយាល័យដោយខ្លួនឯងបើតាមលោកអុកគំសេងស្ថានីយ៍វិទ្យុនោះបាន ក្រសួងព័ត៌មានបដិសត្តទាំងស្រុងថាខ្លួនមិនបានគៀបសង្កត់មិនបានរដ្ឋបတ်សិទ្ធិសេរីភាពអ្វីទាំងអស់ចំពោះវិទ្យុអាស៊ីសេរីក៏ដូចជាបណ្ដាញសារព័ត៌មាននៅទីទៀតផងដែរនេះបើតាមការអះអាងលោកអុកកំសែងគុំលទ្ធាវិទ្យុអាស៊ីសេរីបានប្រកាសបិទការិយាល័យរបស់ខ្លួននៅភ្នំពេញតាមរយៈសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី12ខែកញ្ញាអាស៊ីសេរីបានចោទរដ្ឋាភិបាលកម្ពុជាថាបានបង្ក្រាបបុគ្គលសម្លេងសារព័ត៌មាន
ទោះបីជាយ៉ាងនេះក៏ដោយអ្នកនាំពាក្យរូបនេះមិនបានបញ្ជាក់អំពីចំណាត់ការប្រជុំរបស់រដ្ឋាភិបាលកម្ពុជាទៅលើសេចក្តីថ្លែងការណ៍របស់អាស៊ីសេរីនោះទេសូមជម្រាបជូនថាក្រោយការប្រកាសបិទការិយាល័យរបស់វិទ្យុអាស៊ីសេរីបានបញ្ចប់កិច្ចសន្យាខ្លីនៃបុគ្គលិកខ្លួនទាំងអស់ហើយបង្វែរបុគ្គលិកទាំងនោះទៅជាអ្នកធ្វើការឯករាជ្យរៀងខ្លួនឬហៅថា Freelancer វិញប៉ុន្តែអ្នកនាំពាក្យក្រសួងព័ត៌មានគូបញ្ជាក់ថាប
ក៏លែងមាននៅកម្ពុជាទៀតដែរហើយបើតាមអ្នកនាំពាក្យរូបនេះក្រសួងឈប់ផ្ដល់បទសម្ភាសឈប់ទទួលការបំភ្លឺពីបុគ្គលិកវិទ្យុអាស៊ីសេរីទៀតហើយចាប់ពីពេលនេះតទៅបើទោះបីជាវិទ្យុនេះបានប្រកាសបិទការិយាល័យរបស់ខ្លួនក៏ដោយលោកអុកកឹមសេងបានបញ្ជាក់ថាក្រសួងព័ត៌មាននៅតែបន្តអនុញ្ញាតដើម្បីបើកផ្លូវចរចាតាមផ្លូវច្បាប់ជាមួយវិទ្យុនេះបើតាមការបញ្ជារបស់ក្រសួងនេះកន្លងមកវិទ្យុអាស៊ីសេរីត្រូវបំពេញ
ពេលបីថ្ងៃគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21កញ្ញាឆ្នាំ2017នេះបើតាមលោកហងពុធានិងអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគូជបសូមបញ្ជាក់ថាការចោះឈ្មោះឆ្នោតនឹងត្រូវបានបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះគឺចាប់តាំងពីថ្ងៃទី1មកដល់ថ្ងៃទី14កញ្ញានេះប្រជាពលរដ្ឋជាង9ម៉ឺននាក់បានទៅចោះឈ្មោះបោះឆ្នោតខណៈអ្នកដែលត្រូវឈ្មោះចេញមានចំនួន332នាក់ ក្រសួងអប់រំយុវជននិងកីឡាបានប្រកាសថាសិស្សដែលប្រឡងជាប់ថ្នាក់ពីភាសាបារាំងនិងភាសាខ្មែរសម្រាប់ឆ្នាំសិក្សាពី2014ដល់ឆ្នាំ2016ប្រមទាំងបុគ្គលិកនិងអតីតបុគ្គលិកអប់រំបង្រៀនថ្នាក់ពីភាសាទាំងប្រភេទទាំង7ដែលធានាខេត្តមកទទួលសញ្ញាបត្រនិងគ្រឿងឥស្សរិយយសនៅថ្ងៃទី6ខែតុលានៅវិទ្យាស្ថានជាតិអប់រំសម្រាប់សិស្សានុសិស្សព្រមទាំងបុគ្គលិកនិងអតីតបុគ្គលិកអប់រំដល់បង្រៀនថ្នាក់ពីភាសាបារាំងនៅខ្
កម្ពុជានៅមានភ្លៀងធ្លាក់រាយប៉ាយនៅខ្យល់កន្ត្រាក់នៅទូទាំងប្រទេសបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកតំបន់វាទំនាបនៅមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតមធ្យមទៅច្រើនក្នុងនោះមានខេត្តសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងនិងខេត្តកំពង់ធំចំណែកតំបន់កំពង់រាបនៅតំបន់ជួរភ្នំដងរែកវិញអាចនឹងមានភ្លៀងធ្លាក់ពី យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅរុស្ស៊ីនេះនឹងបើកកិច្ចប្រជុំបន្ទាន់មួយក្រោយការបាញ់មីស៊ីលចុងក្រោយរបស់កូរ៉េខាងជើងចូលទឹកដីប្រទេសជប៉ុននៅព្រឹកនេះការបាញ់បង្ហោះចុងក្រោយបំផុតរបស់ទីក្រុងព្យុងយ៉ាងបានកាត់បន្ទាប់ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានដាក់ទណ្ឌកម្មលើកទី8ទៅលើកូរ៉េខាងជើងជុំវិញកម្មវិធីមីស៊ីលនិងគ្រ
ហើយជប៉ុនក៏នឹងមកលើកលែងឲ្យការបង្ករឿងម្ដងហើយម្ដងទៀតបែបនេះជាដាច់ខាតខណៈការបាញ់សារបស់មីស៊ីផ្លៅរបស់កូរ៉េខាងជើងនៅថ្ងៃនេះបង្ហាញកាន់តែច្បាស់ថាសហគមន៍អន្តរជាតិត្រូវតែបង្កើនកិច្ចសហប្រតិបត្តិការអនុវត្តតនកម្មយ៉ាងម៉ត់ចត់ប្រឆាំងនឹងកូរ៉េខាងជើងសូមបញ្ជាក់ថាកូរ៉េខាងជើងនៅប្រកបរំលំថ្ងៃសុក្រនេះបានបាញ់មីស៊ីផ្លៅពីទីក្រុងភ្នំយ៉ាងឆ្លងកាត់ភាគខាងជើងប្រទេស
ហើយអ្វីដែលសហគមន៍អន្តរជាតិបារម្ភខ្លាំងជាងគេនោះគឺស្ថានភាពមនុស្សធម៌ដណ្ដាប់ខ្លាំងនៅក្នុងជំរំរបស់ពលរដ្ឋរូហីងយ៉ាស្ថិតនៅក្នុងទឹកដីបង់ក្លាដេសចំណែកអង្គការសហប្រជាជាតិមិនញញើតនៅនយោបាយពីសេណារីយ៉ូដល់ក្រក់លើពលរដ្ឋរូហីងយ៉ាពលគឺការរត់ភៀសខ្លួនរបស់ពលរដ្ឋរូហីងយ៉ាទាំងអស់ចេញពីទឹកដីភូមិមានពេលខាងមុខនៅខណៈពេលនេះក្រុមប្រឹក្សាសន្តិសុខនិងសហភាពអឺរ៉ុបបានអំពាវនាវ
ប្រទេសកម្ពុជាបានរុញច្រានឲ្យមានការបោះឆ្នោតជ្រើសតាំងរដ្ឋាភិបាលថ្មីដែលមានចំនួន
ប្រជុំនឹងវិបត្តិមួយនេះ សហគមន៍អន្តរជាតិតាមរយៈក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានត្រឹមអំពាវនាវដល់រដ្ឋាភិបាលភូមាឲ្យបញ្ឈប់ប្រើអំពើហិង្សាលើសហគមន៍រ៉ូហីនយ៉ាចំណែកសហភាពអឺរ៉ុបបានអនុម័តនៃថ្ងៃប្រហ័សម្សិលមិញនៅសេចក្តីសម្រេចចិត្តមួយដោយបានអំពាវនាវឲ្យកងទ័ពភូមាបញ្ឈប់ការវាយប្រហារលើពួករ៉ូហីនយ៉ាជាបន្ទាន់ ទន្ទឹមគ្នានេះគ្រប់គ្នាកំពុងផ្ដោតចាក់ខុសលើលោកស្រីអ៊ុងសានស៊ូជីរដ្ឋមន្ត្រីការបរទេសភូមានិងជាជ័យលាភីរង្វាន់ បន្ទាប់ពីបានបិទមាត់មិននិយាយស្ដីមកលោកស្រីសន្យានឹងចេញមុខបញ្ចូលបកស្រាយលើរឿងរ៉ូហីនយ៉ានេះនាថ្ងៃទី19កញ្ញាសប្ដាហ៍ក្រោយ លោកអេមីប្រមរដ្ឋាភិបាលកាតានឹងទៅជួបលោកអេម៉ានីអែលម៉ាក្រុងប្រធានរដ្ឋបារាំងនៅទីក្រុងប៉ារីនៅថ្ងៃសុក្រទី15កញ្ញានេះតាមការរំពឹងទុកជំនួបនេះនឹងផ្ដោតសំខាន់ទៅលើការរីរងមធ្យោបាយក្នុងការដោះស្រាយវិបត្តិនៅតំបន់ឈូសមុទ្រពេកបន្ទាប់ពីកាតាត្រូវបានប្រទេសជិតខាងដឹកនាំដារ៉ាប៊ីសាអូឌីតដាក់ទណ្ឌកម្មនិងផ្ដាច់ចំណងការទូតយើងស្ដាប់មកពីសេង ឆ្លៀតពេលមុននឹងធ្វើដំណើរទៅចូលរួមមហាសន្និបាតនៃអង្គការសហប្រជាជាតិហើយបន្តពីបានជួបជាមួយនឹងលោកប្រធានាធិបតីតូគីលោកអេមៀតាមីមបេនហាមេតអាល់ថានីប្រមុខរដ្ឋាភិបាលរបស់កាតាត្រូវបានលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងអញ្ជើញឲ្យចូលជួបនៅទីក្រុងប៉ារីនៅព្រឹកថ្ងៃសុក្រទី15កញ្ញានេះយោងតាមប្រភពពីវិមានអេលីសេបារាំងបានឲ្យដឹងថាជំនួបនេះគឺជាឱកាសឲ្យថ្នាក់ដឹកនាំទាំងពីរបាននិយាយគ្នាអំព
ប្រធានតំណាងម៉ាក្រុងក៏មានបំណងនិយាយជាមួយនឹងលោកអេមីរបស់កាតាតេតិនទៅនឹងសំណុំរឿងទប់ស្កាត់បណ្ដាញហិរញ្ញវត្ថុជួយក្រុមជីហាតភេរវកម្មព្រមទាំងមតិបាយនានាដើម្បីពង្រឹងចំណងសេដ្ឋកិច្ចរវាងបារាំងនិងកាតាយ៉ាងណាមិញការពីដើមខែកញ្ញានេះរដ្ឋាភិបាលកាតាបានបញ្ជាឲ្យដឹងថាគេមានបំណងធ្វើឲ្យចំណងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរវាងកាតានិងបារាំងឲ្យកាន់តែប្រសើរឡើងថែមទៀតបើទោះបីជារៀងរាល់ថ
Vichubarang RFI, Numping 92 MHz, Siem Reap 92 MHz, Bat Dambong, Krong Presianu Neng Kempung Cham, 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអមរចនានឹងលើកឡើងអំពីសង្គមស៊ីវិលថាការបញ្ជូនពលរដ្ឋខ្មែរពីអាមេរិកវិញគួរតែធ្វើឡើងតាមគោលការណ៍សមាជិកក្រៅមកគឺជានាទីទស្សនាព្រឹត្តិការណ៍ពិភពលោកដែលកើតចាយ៉ាងលើកឡើងអំពីលំហាត់សុខរស់ស៊ីបេឡារុសក្រោមផ្នែកមន្ទិលពីខាងអ៊
จำไง
នៅក្នុងសំណុំរឿងទទួលយកពលរដ្ឋខ្មែរដែលប្រព្រឹត្តបទឧក្រិដ្ឋនៅអាមេរិកត្រឡប់មកវិញរដ្ឋាភិបាលកម្ពុជាចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សសង្គមស៊ីវិលបានធ្វើការលើបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក៏យល់ឃើញដូចនោះដែរសង្គមស៊ីវិលនិងអ្នកវិភាគលើកឡើងថាការបញ្ជូនពលរដ្ឋខ្មែរពីអាមេរិកវិញគួរតែធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តទៅប្រសើរយើងស្ដាប់សេចក្តីរាយការណ៍របស់អមរជនា កម្ពុជាចាត់ទុកការបញ្ជូនពលរដ្ឋខ្មែរដែលប្រព្រឹត្តបទឧក្រិដ្ឋនៅអាមេរិកឲ្យត្រឡប់មកកម្ពុជាវិញថាជាការរំលោភសិទ្ធិមនុស្សតើរំលោភសិទ្ធិមនុស្សយ៉ាងម៉េចរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនពន្យល់វាខុសណាស់ហើយជាប់គុកណាស់ហើយបំពេញទោសរួចរាល់ហើយហេតុអ្វីបញ្ជាតែពីយ៉ាងហេតុអ្វីបានជាធ្វើដល់ ตัวนี้สิดอกตัดตัวมรองมันก็หายตัดตัวมรองเพียรต่อเป็นดีเซนเดี๋ยวสิที่ปีการเป็นระเบียบนี้การประชุมมรองเบียบนี้คือจิตการประกันจำลองแต่ตอนทางในครูซาเด็กเรียนเรียนแล้วมุ่งคือการความมันเชี่ยวอปุ่นเงินปุ่นเงินโดนรูปนั่งเรียนให้เอาเคลียร์มองอะไรแต่เมื่อที่นี้ ลูกประชาชนมันต่อติดท่าปลดรัฐมนตรีได้เตรียมอำนาจบรรจุนตรรับเหมาะกัมพูชีไว้จูบการลงบ้านในโครงการเฟอร์สมาร์นักการจูบขนงสังคมขมายโดยซาแต่ปุ๊กเก้ทมทอดนั่งได้ในสหรัฐอเมริกาให้มันทรวบนั่งระเบียบระบอบรุ่นในสกมายตีที่จะการเราจะรุ่งจะต้องไปนี่ต้องพูดแม้ว่าจะว่าในสกมายที่ไม่ง่ายก็ความง่ายนั้นอาจจะแค่พิสัยง่ายก็ยิ่งง่ายมันสั้น ไอ้ประกวดมารุ่งเรื่องสกมายไหมโดยเป็นโลกรัฐมนตรีประเสริฐคนลูกซอนจีประเทศสัมพันธ์กันในเพียบสังคมกัมพูชายุลเคนทาการรุมโลกสติมนุษย์หรือมันรุมโลกคือเตรียมไปแต่ลูกฉบับเชียดนังอันตรายเชียดมันแม่เรื่องเอาไว้ก็จะท่ารุมโลกสติมนุษย์นู่นเองลูกซอนจีการแสดงนักน้องตัวเนี้ยเราอันตรายเชียดเราเวียนกัมพูชาไอ้หนึ่งประเทศอาเมริกนั่งคือเงียนการจ่อจ่าเงียนเลยระเบียบในการครบครัว จะเลยจนบอลไปไอ้พวกเขาจังยังโยธาขนาดนี้ในครั้งเกมเมียนฉบับระบอกเกมวยได้ไอ้ประเทศฮามนายจำครั้งที่ตัวไอ้เกมอยากใหญ่นะแต่ตัวหนึ่งเรื่องสัตว์มนุษย์นะไอ้ยังดังไอ้ท่าจำเลยมวยจำนวนติดติดกันเกมฉบับก็ต่อเมียนอะไรได้จอจ่าเนี่ยตามอยากติดการตัดตู้ได้เรื่องระบบสัตว์มนุษย์นี่เรื่องของระบบเวีย เราแต่ไปเลยมูทานฉบับขนมนุ่งเงินฉบับชีสให้เราอ่านได้เรื่องเหมือนจะเรื่องอะไรเจ๊กระช้างใส่ใจกันบอกสมุนโดเลยเป็นเงินสตองนาบอกเองนะสำหรับลูกซีเพรุ่มในยุประตบัตอังกาสุดลมในทางเว้งการบรรจุปลอดคล้ายตลอดปีอเมริกแมนเทนเตอร์คือจีสระบออเมริกประชาชนเกี่ยวกับการเติบโตที่มันกว่าครบปัจจัยที่ฉบับวางไว้นั้นประเทศของประเทศมีสัตว์ไปจูงเอา ประเด็นการยืนยันด้วยการตัดสินออกมาตัดสินในสงครามไอ้ฝ่ายจึงคิดมายืนยันว่านะจ้ะยังเกี่ยวกับเรื่องการจูงเอาประเด็นประเด็นการเป็นเชื่อที่ถ้าอาจจะกลายไปก่อนกลายไปเชื่อมันไม่เชื่อเชื่อหลังจากไม่ก่อนมันต้องเกิดไอ้เรื่องการเป็นมันเป็นวัคซีนตัวประเด็นที่มีการเปิดเผยว่าวัคซีนปลอดภัยจึงประเด็นเรื่องตัวสอบเป็น อะไรได้ที่ฟังเสียงของเขาได้ยังเป็นเองก็เป็นคนงานจอดจ้างอยู่พอประเด็นสมัยนี้แต่ปัจจัยในขนมการในเราเวียงอเมริกันกัมพูชาในปีนี้จังหรือมันจังลูกเสียเพริ่มเลือกหลังทาวิมเมียนรูปเพียบชิกะรุมโลบสติมนุลูกเสียเพริ่มวิมเมียนชิกะเป็นอะไรลูกเรื่องลูกรวมความรักว่าจะเป็นกิจกรรมที่ได้กดจังเป็นในปีใบใช่ประเทศอเมริกา ลูกมีนี้เนี่ยเราเชื่อในการเป็นจูนเอาไว้ได้มันมีการสมัครใจนะว่าอันนั้นมีไปยืมมือที่สุดมนุษย์เวียดปากบอลกับเราการรวมสิ่งต่างๆมาจากจูนนี้ไปประคำมันนะเอาไว้ก็ได้ช่วยได้ประคำมันนั้นเวียดสุดตะคองหนึ่ง
ដោយសារតែយល់ឃើញថាការបញ្ជូនជនជាតិខ្មែរដែលបង្ខំឲ្យត្រឡប់មកកម្ពុជាវិញគឺជាការរំលោភសិទ្ធិមនុស្សក្រសួងការបរទេសកម្ពុជាបានស្នើទៅអាមេរិកឲ្យសាររឺធ្វើវិសោធនកម្មកិច្ចព្រមព្រៀងឆ្នាំ2002ឡើងវិញលោករដ្ឋមន្ត្រីប្រាក់សុខុនយើងសូមស្នើសូមស្នើមិនមែនទាមទារមិនមែនថ្ងៃចិត្តទៅខ្លួនឯងទេគឺថាស្នើ ប្រធានការិយាសកម្មជនគឺការប្រាក់ជាបណ្ដោះអាសន្នក្នុងការអនុវត្ត Humanitarian and compassion aspect. ที่ทําเหมือนกันครับแต่ยิ่งต่อการหมู่นี้ตอนรักอเมนมันมีสภาวะกรรมเป็นสภาวะกรรมจูนทุกข์ก็มันสลายนะก็มันปฏิเสธนะก็คือการตระหนักเอาไว้ก็สลายเอาไว้ก็สลายเอาไว้ก็ได้ต้องการสลายบอกว่าคือปอดเราออกเสียจนสมอง ให้เป็นหลายพวกยึดหลายเคลียร์ได้ท่าเราให้เตือนเลือกตึกสะเพียดมนุษย์พ่อมันเมตตาพ่อในกะในมนุษย์พ่อลูกพ่อลูกประสุคนบรรโตอะไรประสุคนที่ก้อนบอกตัวสนองพ่อแต่ที่สนองพ่อแกะพ่อแต่นั้นตึกสะเพียดมนุษย์พ่อเมตตาพ่อมันก้อนยึดนั้นใช่ไหมแต่ยึดข้อต้นยึดในตะปูน ตัวตอนคิดให้ยังหาเหตุลจำเอาไปใครถึงตั้งว่าตัวในยาบอลถึงตั้งยืนอ่านใจเนี่ยลางเป็นอย่างปีตัดเพียงแต่นกแต่ในปูมกคือทางยืนเดินปูยังไงการสำรับตัวจบปวดขมายได้ปรับเปลี่ยนกำหนดในอเมริกเอาตรับมกรุณในกัมพูชีเว้นเตรียมบานลูกซอนจีสวากุมเรื่องเงินให้พ่อไอ้ดาวเมื่อเดือนเสาร์ไปใส่ไปนักเก่าแต่ที่การตัวโยกคือการตัวมกรุณรองเรียนที่ก่อนทำปฏิไม่จะเลยจน ติดตามคุณดาวบอกลุ้นให้กำลังมองยิ่งก็บานดังเรื่องคลาสแต่ตรงหนึ่งการรุ่นเราหรือว่าคิดจนขมายหรือก็จนเด็กไว้แต่เราเป็นแต่ยิ่งเป็นมองพิมพ์เล็กนั่งคือตัวเองมองเราจะขมายนี่จุกการลำบากจะได้การได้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 
ជនរងគ្រោះមកជាន់ទៀតចំណែកលោកបណ្ឌិតមាសនីវិញយល់មួយបែបផ្សេងបើតាមលោកមាសនីប្រសិនបើគ្មានជំរឿទេច្បាស់ណាស់ថាកម្ពុជាត្រូវតែទទួលយករដ្ឋខ្មែរឲ្យត្រឡប់មកវិញប៉ុន្តែយ៉ាងណាក៏ដោយលោកចង់ឲ្យរដ្ឋាភិបាលខ្មែរនិងអាមេរិកពិភាក្សាគ្នាធ្វើយ៉ាងណាស្វែងរកការស្ម័គ្រចិត្តពីអ្នកទាំងនោះជៀសវាងការបញ្ជូនមកដោយបង្ខំ ជាការប្រជុំជុំទិសលួនទីអូស្ត្រាលីមកក៏យើងប្រកាន់នៅភាពមួយគឺការប្រជុំមកតែនឹងអាចស្ម័គ្រចិត្តនឹងអាចចាប់ទៅជួបដាក់ខ្នោះនឹងឯកជនមកវិញបានទេបាទតែវាជាការចិត្តគូមួយអំពីរឿងសិទ្ធិមនុស្សសម្រាប់ពិភពលោកជាសិទ្ធិមនុស្សជាសកលមកបាទសម្រាប់លោកមីនីខណៈដែលទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកកំពុងតែឡើងកម្ដៅបើកម្ពុជាចង់រកដំណោះស្រាយក្នុងរឿងនេះក្រសួងការបរទេសកម្ពុជាគួរតែបន្តអេរយាបតការទូតបន្តិចព្រ
dương tôi chưa mình miên là cái chia sẻ đây tới giờ tới đại chậm cha cái tới cứ dương miên tới pha cái thập chia xa cả tu thì nó thành nhận được cả tu tầm với cái chuyện kia không được nữa nữa cả tu cái cả tiền kia mình mang chia tầm nó sẽ lại cả tu thì bạn chúng tôi ra thay ba nhưng chúng ta tiện tích để dương tra tới ở chia những để chia tiền khác thì hạn tôi chia มันเรียนที่ทักษะการสอนรุ่งกับบ้านนั่นเองที่เรียนปราบเรียนแมงจีเปียการตู้นะเรียนการไปไว้สำหรับที่คือเรียน
ចាំចាខាងទេដែលយើងត្រូវវាជាខ្លះវាបបាក់ស្រាប់ដែរណាចាតែជាកិច្ចការមានតការជួចចាប់នៃការទូទាត់វិញនៃទៅដោះស្រាយរឿងហ្នឹងដែរតាមវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិលូបឺតជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្ដល់ប្រតិការសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំសម្រាប់កម្មវិធីសិក្សាមតីអន្តរជាតិតាមស្តង់ដារប្រទេសអង់គ្លេស ស៊ីនវិញយូលីងកាហ្វេដែលមានស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ធលេខ01 800 16 222និង 01 800 16 222ខូលីងស៊ីមមានសេវាបិទស្ទីគ័រទុកកាំដាក់ស្មៃ UV បានមួយរយភាគរយកាត់កម្ដៅបានចាប់ពី 60 ឬ 60 សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS Cafe Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្មោះឆ្ងាញ់ផលិតដោយក្រុមយុវជនJuvenery Khmer ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលី វត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទេសនាព្រឹត្តិការណ៍ពិភពលោកថ្ងៃទី 14 កញ្ញានៅលើដែនដីបេឡារុសនិងរុស្ស៊ីបានចាប់ផ្ដើមប្រព្រឹត្តទៅលំហាត់សឹករួមគ្នានៃកងទ័ពប្រទេសទាំងពីរដែលនឹងពង្រីកទៅពេញមួយសប្ដាហ៍រហូតដល់ថ្ងៃទី 20 កញ្ញាលំហាត់នេះស្រាប់តែនាំឲ្យគេផ្អើលដល់ពួកប្រទេសសមាជិកបក្សសម្ព័ន្ធអូតង់ដែលមានព្រំដែនជាប់នឹងរុស្ស៊ីនិងបេឡារុសទោះបីរុស្ស៊ីនិងបេឡារុសថ្លែងថាសមយុទ្ធនេះផ្ដិតជាប់ដោយលក្ខណៈការពារសន្តិសុខខ្លួនត្បិតយល់ថាចំនួនពិតនៃយោធាដែលចូលរួមក្នុងសមយុទ្ធមានយ៉ាងហោចណាស់ 8 ដងច្រើនជាងចំនួនប្រកាសជាផ្លូវការយើងស្ដាប់ការអធិប្បាយរបស់កៅជាយ៉ាពីទីក្រុងមូស្គូ លំហាត់យុទ្ធសាស្ត្ររួមបច្ចេកទេសពីរប៉ុនដល់7ប្រព្រឹត្តទៅនៅតាមវាលវងល្បងពីសោតចំនួន6លើដែនដីរុស្ស៊ីផងបេឡារុសផងតាមដែលក្រសួងការពារជាតិរុស្ស៊ីនិងបេឡារុសគូបញ្ជាក់លំហាត់នេះតាំងគោលដៅការពារសុខសាន្តហើយឥតតម្រង់ប្រឆាំងរដ្ឋណាឡើយពាក្យថាបច្ចេកទេសគឺគ្រាន់តែសម្គាល់ទិសខាងលិចប្រទេសរុស្ស៊ីដូច្នេះសូមបណ្ដាប្រទេសអឺរ៉ុបខាងលិចស្ងប់ចិត្តទៅមូស្គូគូបញ្ជាក់ថាលំហាត់នេះ ជាលំហាត់ប្រព្រឹត្តទៅស្របនឹងផែនការដែលមានគ្រោងទុកគឺពីឆ្នាំម្ដងហើយឥតពមនាំជាការគម្រាមអ្វីណាទេដាក់ឲ្យសកម្មក្នុងលំហាត់សឹករួមប្រចាំទិស 2720គឺយោធាដល់2720រយអ្នកក្នុងនោះពីខាងបេឡារុស 7700រយអ្នកពីខាងរុស្ស៊ី 5500រយអ្នកយន្តហោះនិងឧទ្ធម្ភាគចក្រចម្បាំងប្រមាណ70គ្រឿងយានយន្តប្រយុទ្ធរហូតដល់600រយ80គ្រឿងក្នុងនោះមានរថក្រោះ 250គ្រឿងប្រព័ន្ធកំភ្លើងធំព្រមទាំងប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតស្រោតម្ដងសាយស្រោបហៅថា BM-61 សរុបទៅ 200 គ្រឿងព្រមទាំងនេះវាចម្បាំង 10 គ្រឿងប៉ុន្តែមានបញ្ជាការទ័ពជើងគោកសហរដ្ឋអាមេរិកប្រចាំនៅទ្វីបអឺរ៉ុបលោកអូឡំសេនី Ben Hodge ពេលថ្លែងក្នុងសន្និសីទសារព័ត៌មានរួមជាមួយរដ្ឋមន្ត្រីការពារជាតិលីទានីបានលើកឡើងថាគាត់មិនជឿទេទួលេខប្រកាសដោយមូស្គូអំពីចំនួនយោធាដែលចូលរួមក្នុងសមយុទ្ធនេះពីព្រោះគាត់មិនឃើញមានមូលដ្ឋានច្បាស់លាស់សម្រាប់ជឿតាម ចំណែកភាគីលីទានីប្រទេសសមាជិកអូតង់ដែលមានព្រំប្រទល់ជាប់នឹងរុស្ស៊ីនិងបេឡារុសថែមទាំងអះអាងទៅផងថាចំនួនពិតនៃយោធាដែលចូលរួមនោះគឺមិនតិចជាង100,000នាក់ឡើយឬ8ដងច្រើនជាងទួលេខផ្លូវការប្រទេសខាងលិចនាំគ្នាបារម្ភខ្លាចក្រែងក្រោយពីសមយុទ្ធចប់ទៅរុស្ស៊ីនិងបន្សល់ពួកទាហានខ្លួនឲ្យប្រចាំការនៅបេឡារុសតែម្ដង នៅបេឡារុសផ្ទាល់ពួកសកម្មជនខាងបកប្រឆាំងបានធ្វើបាតកម្មតវ៉ាទល់នឹងសមយុទ្ធដែលប្រព្រឹត្តទៅរួមជាមួយនឹងរុស្ស៊ីបាតកកខ្លះជ្រុងលើកឡើងផ្ទាំងបដាសរសេរដល់គ្នាថានៅបេឡារុសគ្មានទេស្រាវតកាសម្រាប់ពួកទាហានរុស្ស៊ីមិនតែប៉ុណ្ណោះការពីចុងខែសីហាសហរដ្ឋអាមេរិកបានបញ្ជូនក្រុមយន្តហោះប្រដាញ់របស់ខ្លួនបន្ថែមទៀតសម្រាប់ហោះល្បាតក្នុងផ្ទៃមេឃនៅពីលើ3ប្រទេសបាល់ទិកសមាជិកអូតង់គឺលី
ប្រធានាធិការដ្ឋានកងទ័ពអ៊ុយក្រែនប្រទេសដែលមានព្រំដែនជាប់នឹងតំបន់នីរ៉ៃរុស្ស៊ីហើយជាដៃគូសហការជាមួយប៉ាសំផនអូតង់លោកវីកទ័រមូសិនកូថ្លែងថា
จำนวนสรุปในยุทธีได้โจรวมขนมลมหัดนุคืออาจไล่นอปีรอยสายสปอนเนี่ยได้ปิดขนมมวยร้อยปอนเนี่ยกระดอยปีซ้อมยุทธจบถืออาจมันส่องตุกในยุทธภูมินี้ระดับยุทธศีจวบหนึ่งอีกไกลแต่ไม่ดอมมองไปมูลหัดนี้ตั้งปีมูลลมหัดสกุลศรีเบลดิชาประดามไงบับบุญกันยังไม่ได้อีกไกลบ้านฟื้นซ้อมยุทธได้คือปิดไงดอกปีระหดละไงดอกรำกันยังในไข่ระหกไปทางเล็กบังอ้อระบักลุ้นกล้องชูท่า เพียบเรื่องมอมมันเจริญเกิดขนมกูได้เตรียมและคณะประชุมนั้นสถานการณ์อยู่ที่ยุทธศาสตร์ได้อาชรถจักรทวนโทจุ่มวิ่งรถอีกแรงโต๊ะหนึ่งการเตรียมระบอลลูกอาเกลิคาติกาโอตองเจนสโตเทนแบกได้ถ้าซ้อมยุทธรูซีเบลลิสปาตอมลาพิบรถทำมันไรกาปีจิตเบลลิสปาโนยดังถ้าโดยอันนั้นลมตามกูกะรวมรูปภูมิพองระบองหล่อหนึ่งขนมกรอบคันไอกระซายกรงเพียนชั่งปีปอนต์ตะมุย ระบบองค์การดำเนินสันติสุขหนึ่งสามปฏิบัติการในเอโรปโอเอสเอลสไลออมปีวิธีนาการชื่อตุกจัดขณีหนึ่งสันติสุขโปร่งแต่งตามกิจโปร่งเพียงทวีปีสไลออมปีวิธีนาการผงเรื่องจมือตุกจัดขณีหนึ่งสันติสุขเบลารุสบาอินเชนจะหายผู้แนะนำเกิดการปรับปีประเทศโปรตุเกสไอร์แลนด์โปแลนด์เลตโตเนียลิทัวเนียเอสโตเนียสวีเดนนอร์เวย์เอาวัตถุมีนตามด้านลมหัดสักหนึ่งขนมธนาจีนแนะนำเกิดการตรงมิ้นส์ ขอบ้านอันเชิญบรรดาเสนาธิการบอร์ดตีได้ประจำการในองค์กระทรวงการพิจิตรเบลารุสพร้อมแจ้งบรรดาตำแหน่งในองค์การอันตรายจิตแบบอย่างองค์การสหประชาชาติโอเอสเอโอตองพร้อมแจ้งการประมาณประหอมอันตรายจิตทองจำในกระทรวงการบอร์ดตีรัสเซียขนมปังอันธพาลคืนเลือกหลายฐานโซกรุงแกร่งบ่มโป่งโดยประปอมสับสายลูกขันเลยจุ่มบินลมหันสกุลมรุสีเบลารุสตั้งกู้ดังบ่มห้างเอลซาที่ในจุนประจำลูกคืนฐานชี้การส่งให้ส่งผ่อนเมื่อ แต่เราจำหน่ายดามไว้ปุ่งริบวัตถุมิ่นหนึ่งพิษกรรมยูทีระบบโอตองเอาประจำการในโปโลนหนึ่งใบประเทศบาติกหอยปืนเชื้อสกรรมอภิเษกในไอระบบโอตองแต่เชื้อประพบในพิษตานตังในเอโรปพิษตานตังพรมมปนในเจตนาดาวปุ่นแนโตสูดแต่การสลับกะหนึ่งเมโครในไดกรุนจำนวนปุ่ยยูทีแต่ดาวอิสกรรมขนมลมหัดยุทธศาสตร์รัสเซียเบลารุสกระอมชูท่าประจำมันตีปีปอนต่อประปี รุมลุกอังพินไกปรุงพิงอันตรายจิตไหลเข้าชลอยสลบหนึ่งเอาไปไว้แต่มีนใจขนมไอกระซ่ากรงเรียนชั้นปีปอนละมุยใส่ไกรนี้ทลายโดยไม่เป็นเชี่ยกะยุทธภูมิประจำประเทศรัสเซียเชี่ยได้ในแต่โซมายุทธประพันธ์ตือคือลูกอุดมเสนาอังเตรกาตาโปโลครองสัมผัสตือกระแสตะกายกระหอมเชี่ยองการซาร์ปอดบินกระทรวงการพิจิตรรัสเซีย ดาวพิชูบารังเอเอฟอีปีพบโลกทัดในขนมได้ระบาดโลกเนี่ยเทศนาซาโปดมินตาอัตบัตรกษัตริย์ดับบานบอบปมทรายในทางนี้ในเยียเปียไว้คล้ายยิงสับกะอธิบายระบอบวาสำนับด้วยตาตื่น ประเทศเรื่องจะตึกดัชนีระเวียงรถทาปิบากัมพูชีนั่งสารรถอเมริกเตอร์บานกษัตริย์กัมพูชีในไทยนี้บานมันต่อจบสายย่างปรุงปริศและเลือดสปอร์มกกัมพูชีชลอยตอบตนังอเมริกเรื่องมันต้อตัดแต่กานี่คือเจียจุดเราเจอถึงสำคัญระบอบกษัตริย์สมัยกัมพูชีในไทยนี้บาตามกษัตริย์ได้สนับหนึ่งรถทาปิบากัมพูชีมวยนี้บานสร้างประพบปีรถมันไตรกระทรวงการบริการกัมพูชีมกจบสายจมปูเรื่องนิทากระทรวงเติบแต่ตัวบางการจุดดำนังนี้เจียพลายกา การพิจารณาปีกันยาอัมพีมูลเหตุในการสำรักอาตดอดประเพณตะการคละดามมันไตรธนาดักน้อมนังกรงกรุษาในกระทรวงการบริเตได้จับตัวประเทศกัมพูชีท้าเชี่ยประเทศมันสากะมันอยู่พร้อมหรือเป็นยี่ปิลในการถือมีตัวพุ่มในวัดในปูรอดได้สารรถอเมริกบานสำรักมันดังปูรอดอย่างนู้จันปีตะได้สารรถอเมริก ตามระยะรัศมีกัมพูชีกระทรวงการปฏิกัมพูชีบานให้การกำหนดทัศนคติคือจีเซอร์บอรถทับปีบาลสารามิกก็เป็นแต่การทราบจวบปัญหามันต้องตัดทัศนคติจมูกนังปัญหาบรรจุปูรอดขมายได้เมียนปีรถตลอดหมอกกัมพูชีวิ่งคือจีการมันซ้อมแหบพอลนังตุ้ยปีกษัตริย์ปฏิบัติการละอ้อประสาโรวิ่งสารรถอเมริกนังกัมพูชีหรือปัญหานี้ รัฐมนตรีกัมพูชีก็บานบันทายการจบสายเลือกประเทศเรื่องนี้โดยบานสร้างสำได้คนพระรบลุนยูรอมันเตรหุนแสนคือลูกคนมันนั้นในเลือกตัวมุกได้ท่ายื่นจุยขมายแต่กิดดัตตนกรรมยิงจำนายกษัตริย์กัมพูชีทำไมเอานวิ่งหักปุ่มเสือบานเอาดำไหลเดือดเรื่องนี้ที่เรื่องสำคัญระบอกลุ้นในแค่นิติการเมืองทำไมบานดัตจำลองจึงโต้เรื่องนี้ในเลือกตัวมุกได้แต่เมื่อสั่งแต่มันจังเคยท่ารอบมันตรีการบริการกัมพูชีปัญญุลปีกาดัตตนกรรมภายในวีซ่ารบสารรถอเมริก
បាទតាមសន្និសីទរបស់កម្ពុជាថ្មីលោកទេសរដ្ឋមន្ត្រីប្រាក់សកលរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានបញ្ជាក់អំពីបញ្ហាមួយចំនួនទាក់ទងដល់ការដាក់ទណ្ឌកម្មផ្នែកវីសាមកលើកម្ពុជាជាពិសេសសំដៅលើមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសហើយតាមហេតុគឺដោយសារតែកម្ពុជាមិនសហការឬពន្យាពេលក្នុងការទទួលយកនៅជនជាតិរបស់ខ្លួនពីសហរដ្ឋអាមេរិក លោកប្រាសខុនបានលើកឡើងនៅក្នុងកាសែតកម្ពុជាថ្មីនេះថាកន្លងមកកម្ពុជាបានចុះអនុស្សរណៈជាមួយសហរដ្ឋអាមេរិកទាក់ទងនឹងបញ្ហានេះហើយកម្ពុជាក៏បានទទួលយកប្រជាពលរដ្ឋដែលទទួលទោសទណ្ឌរួចប្រមាណជា566នាក់នៅក្នុងរយៈពេល10ឆ្នាំមកនេះ កន្លងមកកម្ពុជាក៏ទទួលយកជាហោហែមិនដែលខានោះទេតែលោករដ្ឋមន្ត្រីបានហៅសកម្មភាពរបស់សហរដ្ឋអាមេរិកថាហាក់ដូចជាអយុត្តិធម៌ពេកពីព្រោះកម្ពុជាបានស្នើសុំឲ្យផ្អាកជាបន្តអាសន្ននៅការបញ្ជូនពលរដ្ឋកម្ពុជាត្រឡប់មកវិញនេះដើម្បីពិនិត្យមើលអនុស្សរណៈនិងចរចាទៅលើវិសោធនកម្មមួយចំនួនដើម្បីឆ្លើយតបទៅនឹងក្តីកង្វល់របស់សហគមន៍ខ្មែរមួយចំនួននិងដើម្បីឆ្លើយតបទៅនឹងទិដ្ឋភាពមនុស្សធម៌និងមេត្តាធម៌
ខ្មែរថាបានចុះផ្សាយរូបភាពមួយកំណាត់មុខរបស់បុរសម្នាក់ដែលដៃទាំងពីររបស់គាត់ពោពេញទៅដោយស្នាមចាក់សាក់មិនតាមខ្មែរថានេះគឺជាអតីតឧក្រិដ្ឋជនខ្មែរដែលត្រូវបានអាមេរិកបញ្ជូនត្រឡប់មកកាន់ប្រទេសកម្ពុជាវិញតែថាបុរសម្នាក់នេះហាក់មានសំណាងជាងគេបើប្រៀបធៀបនឹងពលរដ្ឋខ្មែរដែលបញ្ជូនត្រឡប់មកវិញមួយចំនួនទៀតដែលខ្លះបានបន្តជាប់ពន្ធនាគារនៅក្នុងប្រទេសកម្ពុជា នាយករដ្ឋមន្ត្រីបានចប់ការបញ្ជូនអធិធិបតីតបទៅនឹងការផ្អាកទឹកតកានេះបើតាមការចប់ផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍បើតាមកាសែតពីភាសានេះបានចប់ផ្សាយថាចំណាត់ការដោយបណ្ដោះអាសន្នលីគឺបានធ្វើឡើងតែមួយខែប៉ុណ្ណោះបន្ទាប់ពីសាររដ្ឋអាមេរិកបានដាក់ការហាមប្រាមលើការផ្ដល់ទឹកតកាមួយចំនួនសម្រាប់មន្ត្រីក្រសួងការបរទេសជាន់ខ្ពស់កម្ពុជាពីសំណាក់រដ្ឋាភិបាលអាមេរិក កាប់ជូនីនឹងធ្វើឡើងរហូតតតែតំណែងតំណងរវាងកម្ពុជានិងអាមេរិកបានប្រសាឡើងវិញនេះបើតាមការចុះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍ដែលស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើតាមកាសែតភ្នំពេញប៉ុស្តិ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចាប់ប្រកាសសាររដ្ឋអាមេរិកថាបានរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាផងដែរ ក្រៅពីប្រធានរឿងចេះទឹកដាក់គ្នារវាងកម្ពុជានិងអាមេរិកនេះកាសែតនៅក្នុងប្រទេសកម្ពុជានៅថ្ងៃនេះក៏បានចុះផ្សាយពីប្រធានរឿងនយោបាយនៅកម្ពុជាផងដែរសភាសហភាពអឺរ៉ុបទាមទារឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់នេះបើតាមការសារភ្នំពេញប៉ុស្តិ៍ដែលបានចុះផ្សាយពីរឿងនេះជាមួយនឹងរូបភាពរបស់សមាជិកសភាអឺរ៉ុបដែលលីលំជាមួយនឹងសមាជិកសភាគណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកបានឈរលើកបដាសរសេរជាភាសាអង់គ្លេសថា ฟรีคำสุขาได้มีในท้าสมดอกเลยลูกคำสุขาครับปีประเทศเรื่องนี้พร้อมเป็นพ่อของบ้านจบสายได้อัมพีมนตรีก็จะบอกท่าเนี่ยจะชมวัดแต่มันแม่นมองปีเรื่องนโยบายไม่จะมีลูกคำสุขาจอบมนตรีกุ๊กดักกรรมระลุยสตาร์เรื่องสู้คนใด លើរឿងប្រជាកម្មវិញកាសែតកម្ពុជាថ្មីនៅថ្ងៃនេះបានដាក់ចំណងជើងធំៗនៅលើទំព័រមុខថាទំហំប្រជាកម្មកម្ពុជានៅថៃមានចំនួន5,550ដុល្លារអាមេរិកនៅក្នុងឆ្នាំ2016ពោលគឺការសូនកណៈសញ្ញា6%នេះបើតាមកម្ពុជាថ្មី លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 2:00 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណរសារដែលបានជួយបញ្ជាផ្នែកបច្ច